រៀបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកទស្សនាសកម្មភាពដែលអ្នកគ្រូក៏ដូចជាអ៊ំពូមីងហើយនិងបងប្អូនសិស្សានុសិស្សទាំងអស់ដែលគាត់បានមកពុទ្ធមណ្ឌលនៅក្នុងថ្ងៃវិសាខបូជាចានេះគឺជាសកម្មភាពដែលពុទ្ធបរិស័ទគាត់ចាំរបាតព្រះសង្ឃជាមួយនឹងលោកតាលោកយាយដូនជីការរបាតនេះគឺធ្វើឡើងដោយសេចក្តីសប្បាយរីករាយជ្រះថ្លាសូមនៅបត្រៃបិដកពេលវេលាពេលព្រឹកនេះជាការអនុគ្រោះឲ្យញាតិញោមពុទ្ធបរិស័ទបានបង្អោននៅទានរបស់ខ្លួនពីតចឹងដោយទៅជារូបភាពនៃទឹកចិត្តកូនត្រៃយើងមើលឃើញណាមុននឹងចាត់ចែងចឹងណាចឹងគឺបានចាបន្ទាប់ពីរបាតព្រះសង្ឃក៏ដូចជាលោកគ្រូអ្នកគ្រូបងប្អូនសិស្សានុសិស្សទាំងអស់គាត់ញ៉ាំអាហារថ្ងៃត្រង់ហើយគាត់បានទៅថ្វាយបង្គំព្រះអង្គគ្រូបន្ទាប់មកគឺពួកយើងទាំងអស់គ្នាគឺបានដើរទស្សនាក៏ដូចជាថ្វាយបង្គំនៅកន្លែងទីសក្ការៈបូជាទាំងឡាយដោយសេចក្តីសោមនស្សជ្រះថ្លាជាទីក្រៃលែងចាបន្តទៅទៀតនេះសូមអញ្ជើញបងប្អូនទស្សនាទស្សនវិជ្ជាជាក់ស្ដែងដែលនាងខ្ញុំបានថតនៅក្នុងថ្ងៃវិសាខបូជានៅពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំក៏សូមជូនបុណ្យសូមបងប្អូនទាំងអស់គ្នាអនុមោទនាបុណ្យដែលពួកខ្ញុំបានធ្វើនៅក្នុងថ្ងៃវិសាខបូជាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អនិងធ្វើដំណើរទៅណាមកណាប្រកបដោយសុវត្ថិភាពសូមអរគុណសូមជម្រាបលា